ដោយមានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មេដាបេដាសិស្សសាលារៀនក្រែនវីយូមានការរីចម្រើនយ៉ាងឆាប់រហ័សពេលនេះសាលាក៏ត្រូវការជ្រើសរើសបុគ្គលិកច្រើនផ្នែកជាបន្ទាន់បន្ថែមដូចជាមួយគ្រូបឋមភាសាអង់គ្លេស4នាក់ពីរគ្រូបឋមភាសាខ្មែរមានការរុកសលចំនួន2នាក់3គ្រូមត្តេយ្យភាសាអង់គ្លេសចំនួន3នាក់4គ្រូកីឡាចំនួន1នាក់5ផ្នែកសន្តិសុខចំនួន1នាក់6គ្រូចំនួយចំនួន4នាក់7អ្នកសម្របសម្រួលកម្មវិធីភាសាអង់គ្លេស
ុសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀន Grand View សាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួចរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07483839សូមអរគុណសាលា Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក